ជំរាបសួរអំពូមីងពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះមកមើលខ្ញុំដុតមន់ទាំងអស់គ្នាណាឥឡូវខ្ញុំមកដំកល់ស្លឹកគ្រៃហើយគ្រឿងផ្សំមកដុតមន់របស់ខ្ញុំក៏មានអីច្រើនដែរមានកល់ស្លឹកគ្រៃរំដេងស្លឹកក្រូចសើចអីហ្នឹងយើងហាន់វាជាចំណិតចំណិតឥឡូវខ្ញុំមកហាន់ម្ទេសជាកង់ជាកង់ទុកដាក់ដុតជាមួយមន់បន្ទាប់មកទៀតខ្ញុំមកដំខ្ទឹមសហើយដំវា តាមទៀតខ្ញុំមកដំខ្ទឹមសខ្ញុំមកដំចិតនឹងជាដំតូចតូចហើយដំវាមិនតិចតើវាមានក្លិនឈ្ងុយក្លិនអីតើណាពុកម៉ែបងប្អូនឥឡូវមកហាន់ស្ពៃក្ដោបម្ដងស្ពៃក្ដោបខ្ញុំថ្ងៃនេះខ្ញុំមកទិញមកច្រើនទេខ្ញុំទិញចំនួន1500ទេពុកម៉ែបងប្អូនបានប៉ុណ្ណឹងទេយើងចិតវាជាចំណិតប៉ុណ្ណឹងទៅហើយខ្ញុំយកវាទៅលាងទឹកឲ្យស្អាតដាក់ត្រាំវាយ៉ាងយូរតិចទៅឲ្យវាចេញ ជាតិខ្លាំងជាតិអីក៏មកមានជាតិគីមីជាតិអីហ្នឹងហើយឥឡូវខ្ញុំមកលាយគ្រឿងខ្ញុំដាក់ប្រេងខ្យងត្បូងគេបើតាមមកខ្ញុំដាក់រ៉ូឌីបើតាមមកទៀតខ្ញុំដាក់ប៊ីចេងពួកឯងមកដាក់កូកានេះខ្ញុំមកដាក់ស្ករទេពុកម៉ែបងប្អូនហើយត្រីទឹកស៊ីអ៊ូវឯងតិចតើហើយច្របល់ចូលឲ្យវាចូលគ្រឿងចូលជាតិហើយខ្ញុំដាក់គ្រឿងដែរខ្ញុំហាន់បាញ់មិញហ្នឹងចូលទាំងអស់ហើយ ដាក់ប្លាក់ជាមួយសាច់បន្ទាប់ពីប្លាក់ជាមួយសាច់រួចខ្ញុំយកកូនស្រ្តីមកក្រាលក្នុងផ្ទះបន្ទាប់មកខ្ញុំមើលចាក់ខ្លាញ់ចូលមិនតិចបន្ទាប់ពីសាច់ខ្ញុំបានប្លាក់មកសន្ទុះហើយខ្ញុំបានយកមកដាក់នៅលើកូនស្រ្តីតែខ្ញុំខ្លាំងមិញហ្នឹងដាក់វាចូលទៅហើយថ្ងៃនេះក៏ខ្ញុំអត់មានដុតមន់អីច្រើនណាស់ដែរខ្ញុំតែងផ្លូវចំនួន2កន្លែងខ្ញុំដុតខ្ញុំដាក់វា បន្ទាប់មកយើងបិទគម្របពីទុកហើយមកវារៀងប្រែរៀងអីបន្តិចទៅប្រែវាហើយយើងបន្តដាក់កូកាឲ្យវារៀងក្រហមបន្តិចចាំយើងដាក់កូកាចូលបន្ទាប់មកទៀតខ្ញុំដល់វគ្គមកដាក់កូកាចូលហើយពុកម៉ែបងប្អូនដាក់កូកាចូលចំនួន1កំប៉ុងចាក់ចូលទៅយល់ថា มันโกกาดอนจังอยู่ว่าถ้าสักมวนให้สเปกดอกอยู่ว่าถ้าแอมโจชีดขึ้นสมองนะพวกมาบางปอนรู้ชีดเยอะรู้ชีดไปเนี่ยอย่ามากรอบมองนะพวกมาบางปอนแล้วดักสเปกดอกนี่มาจำดอกสักมวนน้ำพอยเต้พวกมาบางปอนพวกไอ้ยมมุนนั่งยมตะมีแรงหอมให้ ខ្លាញ់ដាក់អីទៀតណូឥឡូវដាក់ស្ពៃក្ដោបពេលអីចូលវាចូលចឹងទៅហើយគ្របវាទុកវាឲ្យពុះផុយឆ្អិនឥឡូវមកមើលឥឡូវមកដុតរបស់ខ្ញុំឆ្អិនហើយពុកម៉ែបងប្អូនណែអុយពុះខុចខុចឡើងតំណងហ្មងណានឹងហើយពុកម៉ែបងប្អូនវីដេអូរបស់ខ្ញុំអត់មានអីច្រើនទេមានតែប៉ុណ្ណឹងទេបាយបាយអរគុណជម្រាបលាជុបជុប